ហ័សកុំអើតអើតដល់ខ្ពស់ហួសមេឃកុំអន់ជ្រុលពេកខុសគេខ្មាស់បាសក់ប្រយ័ត្នខ្លួនឲ្យណាស់សង្ឃកុំសំពះបាសក់អីសង្ឃដើរកណ្ដាលអព្យាក្រឹតកាន់ចិត្តសន្តោសនឹងខន្តីកុំលើកកុំកាន់ខាងណាអីលោកសង្ឃចាស់ជ័យត្រូវរៀនដឹងមួយណាក៏គេថ្វាយបង្គំនិយមព្រះសង្ឃជាទីពឹងកុំកាន់លំអៀងបាសក់ខឹងលះបង់ទីពឹងដាច់ឫសគល់ត្រូវដឹងខ្លួនសង្ឃពាក់ស្បង់ព្រះកំរឹងមានះមិនព្រមយល់ព្រះធម៌ត្រូវរៀនឲ្យដិតដល់កុំយល់ខាងនេះខ្វះខាងនោះកុំចង់ចូលប៉ុស្តិ៍ជួយជេរបៈកុំជាប់អន្ទាក់ធ្នាក់អាងោះល្បិចកលមនោគុំមើលឲ្យធ្លុះកុំចង់ស៊ីជុះព្រោះលើច្បាប់កុំព្រោះតែគេសាងវត្តឲ្យធ្វើខ្លួនផ្លោះធ្លោយខុសតម្រាប់លំអៀងនាំឲ្យសាសនាអាប់ស្លាប់ដាច់ឫសគល់មិនដឹងខ្លួនពិសេសសម្ដេចសង្ឃនាយកកុំអោនក្បាលងក់សំពះយួនខ្លួនយើងជាធំឲ្យដឹងខ្លួនទៅសំពះយួនវាមិនសមខ្លួនជាគំរូដល់សង្ឃខ្មែរមិនមែនតិចទេច្រើននិគមឲ្យសង្ឃនាយកគិតបារម្ភកុំខ្លាចអ្នកធំមិនឲ្យបាយឥឡូវភ្នំពេញលោកសង្ឃយើងទេសនាលើកជើងយកលុយចាយជួយជេរឲ្យបាក់ដូរយកបាយមិនគិតវែងឆ្ងាយដល់សាសនាល្អបាត់ដំបងលោកសង្ឃចេះតម្រេះតម្រាប់ច្បាប់តម្រាមិនលើកខាងណាស្អប់ខាងណាទេសតាមពុទ្ធិកាព្រះអង្គផ្ដាំខ្ញុំពោលតាមត្រង់លោកសង្ឃគិតឃើញខុសការពិតលំបាកទ្រាំខ្លាចជាតិយើងអាប់កញីញោមទន្ទួមទន្ទ្រានពៀនយកដីនៅតែឲ្យស្មើស្មោះកណ្ដាលបើនឹងឈឺឆ្អាលឲ្យរំពៃរំពឹងឲ្យដឹងក្រឹតវិន័យយកធម៌ខន្តីសង្កត់កាយឥឡូវជន់ពៀលពីសពេញស្រុកឯលោកប្រមុខសាច់ក្អាកក្អាយរះខ្លះក្រខ្សត់ដល់អត់បាយរស់មានតែកាយតែស្លាប់ចិត្តពីមុនក្មេងៗនៅជុំគ្នាស្ដាប់ចាស់ពរនីរឿងអតីតឥឡូវជុំគ្នាពីលបណ្ឌិតគេគិតតែរឿងប៉ុន្មានកេះជុំគ្នាផឹកស្រាញៀនស្រវឹងលែងមានអ្នកដឹងមានអ្នកចេះវប្បធម៌ខ្មែរណាធ្វើយ៉ាងនេះម្លឹងម្លេះម្លោះឡើយមិនគិតផងស្រីវិញដោះប្រេងនៅក្មេងសោះបង្ហោះម៉ូតូខុសទំនងផឹកស៊ីស្រវឹងគ្មានដឹងឆ្កងរំលងវប្បធម៌ប្រពៃណីឲ្យសិតខ្លាំងពេកកប់មេឃាលើកហួសមាយាច្បាប់នារីលងខ្លួនខុសក្បួនប្រពៃណីឲ្យគេញោមញីព្រហ្មចារីតាមស្រីយួនចិនមិនមានខ្មាស់ខុសគ្នាស្រឡះប្រពៃណីកុំផ្កាមួយតងបងភក្តីអស់ព្រហ្មចារីខុសស្រីខ្មែរថាថ្លៃឯណាបើថោកម្លឹងនៅតែមិនដឹងប្រឹងតាមគេស្រីយួនស្រីចិនខុសស្រីខ្មែរតាំងពីបុរេបុរាណកាលកុំគិតចង់ស្មើរឿងខាងខុសអាប់អស់កិត្តិយសពុំត្រកាលចាំចិត្តឲ្យនឹងនៅកណ្ដាលកុំធ្វើស្និទ្ធស្នាលវាថោករឹតឥឡូវកុំគិតថាស្រីថ្លៃថ្លៃតែពីស្ដីដណ្ដឹងទេឲ្យផ្កាមួយតងព្រមសញ្ញេឡង់សេខ្លួនប្រានឲ្យប្រុសព្រើលធ្វើខ្លួនថោកស្មើផ្កាមួយតងថោកពោះផ្ដោះផ្ដំមិនចង់មើលឆាប់លងតាមតែពាក្យបង្អើលឆាប់ព្រើលដោះប្រេងចេញរឹកពី